USS Gerald R. Ford ដែលជានាវាផ្ទុកយន្តហោះចម្បាំងនិងកងទ័ពជើងទឹកដែលធំជាងគេនៅលើពិភពលោករបស់អាមេរិក គឺបានឆ្ពោះទៅកាន់ Arabian Sea ដែលនៅកៀកអ៊ីរ៉ង់តែម្ដង ហើយនាវានេះដែរគឺបានចាប់ផ្ដើមដឹកដំណើរការសព្វាវុធធំៗទៅម្ដុំ Arabian Sea និងឆ្ពោះទៅដល់ Persian Gulf ឬក៏ Strait of Hormuz ដែលជាតំបន់សំខាន់ក្នុងការបញ្ចេញប្រេងទៅអន្តរ to ជាតិ manufacture Patriot missiles and javelins. អ៊ីរ៉ង់យល់ព្រមចរចានៅថ្ងៃពហុនៅប្រទេស Swiss Geneva ហ្នឹង ប៉ុន្តែទោះបីជាយល់ព្រមក៏ដោយ អាមេរិកនៅតែមិនទុកចិត្តក៏បង្កើនសម្ពាធនិងដាក់ពង្រាយទ័ពជុំវិញអ៊ីរ៉ង់ព្រមទាំងបញ្ជូននាវា USS Gerald R. Ford ហ្នឹងឆ្ពោះទៅ Strait of Hormuz ហើយអាមេរិកគឺបានបញ្ជាក់ដែរថាបើសិនជា15ថ្ងៃទៀតអ៊ីរ៉ង់នៅតែមិនព្រមចរចានៅតែប្រឆាំងមិនគោរពគោលការណ៍របស់អាមេរិកលោក Donald Trump គាត់នឹងមិនបង្អង់ដៃយូរទេពីព្រោះឥឡូវហ្នឹងគឺនាវាធំៗបានទៅក្បែរអ៊ីរ៉ង់អស់ហើយ